ប៉ុន្តែដល់ពេលពុកពុកនៅនេះគាត់ធ្វើដោយដៃអាដោយរណាដៃគាត់បិទដោយដៃបាទគាត់ពុះជ្រៀកដោយកបិតបន្ទុះឲ្យទាំងអស់អត់មានប្រើឧបករណ៍ម៉ាស៊ីនកលឹងអីដើម្បីឲ្យคลายទៅជាចង្កឹះអីអត់ទេបិទដោយដៃទាំងអស់ពុកម៉ែបងប្អូនឃើញមានកបិតបន្ទុះហើយកបិតនេះគេហៅកបិតអីគេលោកពូ កវែវ កវែវកវែវសម្រាប់ជ្រៀកបានន័យថាបន្ទាប់ពីលោកពុកគាត់កាត់ជាកង់កង់ប្រវែងចង្កឹះមកចេញជាចម្រៀកហើយលោកពុកគាត់អង្គុយកាត់មួយកង់មួយកង់ប្រវែងចង្កឹះនេះបងប្អូនហើយបន្ទាប់មកលោកពូគាត់អង្គុយពុះឲ្យចេញរូបរាងចង្កឹះប៉ុណ្នេះហើយលោកពូអង្គុយបិទអញ្ចឹងបានន័យថា3ដំណាក់កាលពិបាកទេលោកពូនៅក្នុងការបិទហ្នឹង បាក់ដែរបាក់សម្រៀមសម្រងឲ្យទ្រង់មួយស្មើបើមូលក៏ឲ្យមូល អូច្រាស់អាហ្នឹងចោលសិនអូខ្ញុំស្មានតើសក់យកបានហ្មងបងប្អូនអញ្ចឹងត្រូវច្រាស់អាតនងកដាលចោលព្រោះតនងកដាលនេះគឺជាសាច់សរសៃដែលពុកផុយអត់មានក្លឹមទេ នៅតែអានេះបាន ចុះពុកឈប់ឈប់ឈប់ខ្ញុំសួរពុកសិនពុកចាំបាច់ច្រាស់នេះចោលទៅអីពុកមិនពុះយកអានេះហ្មងទៅវាមិនលឿនជាង នៃស្អិត មិនស្អិត អូវាស្អិត បាទ អត់អត់ងាយជំចេះបានទេ ងាយទេ តោះតែលះអានេះឲ្យឲ្យអស់ទៅបានសល់អានេះ បាទ អូឥឡូវបានហើយពុកមិនបាច់លះទៀតទេហត់ ព្រោះខ្ញុំមើលទៅមិនងាយទេបងប្អូននេះខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនអញ្ចឹងបានន័យថារបៀបតសកមិញហ្នឹងគឺតសកអាកដាលហើយវាសល់អានេះតែប៉ុនមេដៃទេធំជាងមេដៃបន្តិចបាទសល់សងខាង តាមធៀងវែងបានវែងធៀងខ្លីគឺបានខ្លីហើយបន្ទាប់មកបានលោកពុកគាត់យកមកបិទធ្វើជាចង្កឹះបែបនេះដែលបងប្អូនបានឃើញហើយគឺធ្វើដោយដៃទាំងអស់កបិតហើយនឹងអឺរណាមែនទេលោកពុក បាទ អូពុកអញ្ចឹងបានន័យថាហ្នឹងគឺគេយកធៀងមកធ្វើមិនមែនទៅកាប់ដើមវាទេ ទេ អញ្ចឹងបានន័យថាក្លឹមគឺក្លឹមនៅធៀងស្លឹកវាទេ ធៀងវាមិនស្លឹកទេស្លឹកគាត់ជ្រុះអស់បាត់ហើយ អូ បាទ អញ្ចឹងបានន័យថាតើតាធៀងវានឹងទុំជ្រុះមកបានគេទៅរើសយកអាធៀងធៀងវានឹងយកមកធ្វើ បាទ តែស្លឹករបស់វាគឺវាទុំជ្រុះអស់បាត់ហើយ បាត់ហើយ អញ្ចឹងពុកបានន័យថាធៀងនឹងមិនមែនគេឡើងទៅកាប់ទេ ឡើង អូឡើងដែរ បាទឡើងតោងកាប់ចេះណា កាប់ដូចយើងកាប់ធៀងថ្នោតចឹង បាទណែញឡើងទៅអើយទម្រាំដាច់មួយមួយងាយទេ អូ ឆេបក្មិតឆេបបថោណា មិនមែនវាជ្រុះមកខ្លួនវាទេ ទេមានទេ ប៉ុន្តែយើងឡើងទៅកាប់នឹងតតែធៀងនឹងគឺវាងាប់អាស្លឹកកប៉ាងវាអស់សល់តែធៀងឆ្កុយឆ្កុយចឹងទៅ សល់តែទ្រាំង បាទសល់តែក្លឹមវានឹងឯង បាទ ពុកខ្ញុំចង់ដឹងថាដើមហ្នឹងវាអត់មានក្លឹមនៅនឹងដើមទេមែនអត់ ទេអត់មានទេ អាក្លឹមត្រាំងក្លឹមត្រាំងហ្នឹងគឺក្លឹមនៅនឹងធៀងទេ ក្នុងធៀង អូបងប្អូនដោយសារលោកពុកគាត់អឺស្ដាប់អត់សូវឮហើយដល់អញ្ចឹងបានខ្ញុំនិយាយរៀងឮបន្តិចហើយនៅចិត្តតិចរបស់គាត់ បាទ ពុកម៉ែបងប្អូននេះគឺជាមុខរបររបស់ចាស់ចាស់នៅក្នុងស្រុកឆែបខេត្តព្រះវិហារគឺគាត់ទៅកាប់ធៀងត្រាំងដើម្បីយកមកធ្វើចង្កឹះយកមកធ្វើវែកជ្រោយបាយក៏ដូចជាធ្វើឈើច្រត់ប៉ុន្តែអត់អាចធ្វើស្លាបព្រាធ្វើវែកបាយបានទេដោយសារតែស្លាបព្រានិងវែកបាយគេត្រូវការឧបករណ៍ទំនើបគឺម៉ាស៊ីនមែនទេពុក បាទ ប៉ុន្តែដល់ពេលពុកពុកនៅនេះគាត់ធ្វើដោយដៃអាដោយរណាដៃគាត់បិទដោយដៃបាទគាត់ពុះជ្រៀកដោយកបិតបន្ទុះឲ្យទាំងអស់អញ្ចឹងអាចនិយាយបានថាគាត់ធ្វើបានជាចង្កឹះដែលស្អាតស្អាតក៏ដូចជាឈើច្រត់ហើយមួយវិញទៀតគឺជាប្រភេទវែកជ្រោយបាយហើយបងប្អូននេះហើយគឺជាធៀងត្រាំង មិនមែនជាធៀងថ្នោតទេនេះគឺដើមត្រាំងដែលបងប្អូនតែងតែឃើញនៅទឹកដីនៃខេត្តមួយចំនួនក៏ដូចជាខេត្តព្រះវិហារគឺនៅសម្បូរដើមត្រាំងនេះច្រើនហើយដើមត្រាំងនេះស្លឹកខ្ចីខ្ចីកពូលរបស់វាគឺគេអាចយកទៅធ្វើជាស្លឹករឹតដែលបងប្អូនតែងតែឃើញគម្ពីរស្លឹករឹតឬក៏ចាស់ចាស់ពីដើមលោកធ្វើជាគម្ពីរដើម្បីចាដែលយើងហៅថាគម្ពីរស្លឹករឹតគឺស្លឹកត្រាំងនេះឯងតែគេយកបណ្ដូលនៃស្លឹកមិនមែនយកស្លឹកចាស់ទេតែនេះគឺធៀង បងប្អូនកុំច្រឡំថាអូគេទៅកាប់បំផ្លាញដើមដើម្បីយកក្លឹមយកអីមិនមែនទេបើថ្នោតគឺក្លឹមវានៅនឹងដើមមែនទេលោកពុក បាទ ប៉ុន្តែដល់ពេលត្រាំងដើម្បីយកមកធ្វើជាចង្កឹះយកធ្វើវែកបាយយកធ្វើឈើច្រត់គឺគេមិនមែនកាប់ដើមយកក្លឹមទេគឺគេយកធៀងរបស់ដើមវាដោយផ្ទាល់តែម្ដងបងប្អូនឃើញថាលោកពុកលោកពុកនៅនេះគាត់ប្រកែក្នុងការបិទជាចង្កឹះមែនទែនអត់មានប្រើឧបករណ៍ម៉ាស៊ីនកលឹងអីដើម្បីឲ្យคลายទៅជាចង្កឹះអីអត់ទេបិទដោយដៃទាំងអស់ពុកម៉ែបងប្អូនឃើញមានកបិតបន្ទោះហើយកបិតនេះគេហៅកបិតអីគេលោកពូ កវែវ កវែវកវែវសម្រាប់ជ្រៀកបានន័យថាបន្ទាប់ពីលោកពុកគាត់កាត់ជាកង់កង់ប្រវែងចង្កឹះមកបាទបែបនេះហើយបានន័យថាពូពូគាត់ចាំប្រើកបិតកវែវដើម្បីពុះឲ្យសល់ទ្រង់ទ្រាយប្រហែលជាចង្កឹះមួយនេះលក្ខណៈនេះ នៅជ្រុងជ្រុងចេះពុកម៉ែបងប្អូនបានជាលក្ខណៈជ្រុងបែបនេះហើយលោកពូគាត់អង្គុយនៅក្នុងការបិទឲ្យវាចេញទៅរូបរាងចង្កឹះខាងគល់និងខាងចុងមែនទេលោកពូ បាទ ពិបាកទេលោកពូនៅក្នុងការបិទហ្នឹង ពិបាកដែរពិបាកជំរាមតម្រង់ឲ្យត្រង់មួយស្មើបើមូលក៏ឲ្យមូលល្អទៅ បងប្អូនតម្រាំបានចង្កឹះមួយដើមខ្ញុំឃើញគាត់អង្គុយបិទបែបនេះប្រហែលជា5 10នាទីបានន័យថាដំបូងឡើយត្រូវទៅរកធៀងត្រាំងសិនបានធៀងត្រាំងហើយយកមកពុះឲ្យចេញជាជំរាកចេញជាជំរាកហើយលោកពុកគាត់អង្គុយកាត់មួយកង់មួយកង់ប្រវែងចង្កឹះនេះបងប្អូនហើយបន្ទាប់មកលោកពូគាត់អង្គុយពុះឲ្យចេញរូបរាងចង្កឹះប៉ុណ្នេះហើយលោកពូអង្គុយបិទអញ្ចឹងបានន័យថា3ដំណាក់កាល បាទ បាទ3 4ដំណាក់កាលបងប្អូនបាទតម្រាំតែបានចង្កឹះនេះពេលដែលគាត់បិទហើយស្អាតមែនទែនបើមើលទៅគឺចង្កឹះនេះមានពីរជំរើសបានន័យថាចង្កឹះរាងជ្រុងនិងចង្កឹះរាងមូលអានេះអានេះរាងមូលហ្នឹងមែនទេលោកពូចុះចុះអាណារាងជ្រុងលោកពូក្មួយសុំមើលរាងជ្រុងតិចអូនេះនេះនេះបងប្អូនខុសគ្នាឃើញទេបាទបានន័យថានេះក៏ចង្កឹះដែរប៉ុន្តែរាងគល់របស់វាគឺជ្រុងបាទ ចុងមូល ចុងមូលដូចគ្នាប៉ុន្តែគល់រៀងជ្រុងដល់ពេលនេះគឺគល់កមូលជ្រុងកមូលអគល់កមូលចុងកមូលប៉ុន្តែគាត់ថាផ្នែកខាងចុងគឺតូចជាងខាងគល់បាទបងប្អូនឃើញទេបាទគឺស្អាតមែនទែនហើយបើយើងមើលទៅគឺខ្លឹមសុទ្ធបញ្ជាក់បងប្អូនណានេះអត់មានលាបថ្នាំខ្មៅលាបអីទេគឺជាខ្លឹមខ្មៅរបស់ត្រាំងដោយផ្ទាល់បាទហើយមាំល្អមែនទែនមាំល្អខ្លាំងណាស់ រឹងបិទរឹង រឹងខ្លាំងបងប្អូននេះបើយើងកាច់មិនមែនកាច់អំបាក់ទេគឺកាច់បាក់ប៉ុន្តែគាត់ថាវាមមខ្ញុំកាច់ឡើងញ័រដៃហ៎បងប្អូនឃើញទេប៉ុន្តែបើកាច់អញ្ចេះគឺបាក់ហើយប៉ុន្តែបើយើងត្រឹមយកមកចេះបងប្អូននេះប្រើប្រើមកស្រឡាញ់នេះអូគេថាចង្កឹះមួយបាច់កាច់មិនងាយបាក់ទេលោកពូបាទបើយើងដាក់មកដើមយើងអាចកាច់បាក់ប៉ុន្តែបើសិនជាយើងចងជាបាច់ចេះហើយឲ្យបងប្អូនកាច់មើលកាច់មិនងាយបាក់ទេ បាក់ទេ អញ្ចឹងបានន័យថាអ្វីអ្វីគឺស្ថិតនៅលើកម្លាំងសាមគ្គីមែនទេលោកពូ បាទ ដូចជាក់ស្ដែងដូចលោកពុកចឹងគាត់សាមគ្គីគ្នាទៅរកធៀងត្រាំងយកមកពុះយកមកកាត់យកមកបិទរួមគ្នា3 4នាក់ទើបកើតជាចង្កឹះបាទហើយកើតជាចង្កឹះហើយក្នុងមួយបាច់ចង្កឹះនេះមានប្រមាណគូលោកពូ10គូហ៎10គូស្មើនឹង20ដើមចង្កឹះបងប្អូនអរគ្នាស្អាតស្អាតមែនទែនធម្មជាតិសុទ្ធ100%អត់មានជាតិផ្លាស្ទិកអត់មានត្រាំទឹកថ្នាំអត់មានលាបពណ៌គឺធម្មជាតិចេញពីក្លឹមទ្រាំងរបស់បងប្អូនអ្នកខាងព្រះវិហារអញ្ចឹងបើបងប្អូនចង់បានចង្កឹះក្លឹមទ្រាំងដែលធម្មជាតិស្អាតស្អាតទាំងអស់នេះក៏ដូចជាវែកជ្រោយបាយឈើច្រត់និងរបស់អេសខ្នង របស់អេសខ្នងបងប្អូននេះអឺបងប្អូនដែលរមាស់ខ្នងពិបាកនៅក្នុងការអេសអីលោកពុកគាត់ធ្វើប្រដាប់អេសខ្នងទៀតណាបងប្អូនឃើញទេហើយការពិតទៅគឺអាចឆ្នៃបានច្រើនជំរើសប៉ុន្តែដោយសារលោកពុកគាត់អត់មានឧបករណ៍ទំនើបអីដើម្បីឆ្នៃទេ មានតែដោយដៃអញ្ចឹងដល់ពេលគាត់ធ្វើដោយដៃគឺធ្វើបានតែចង្កឹះធ្វើបានតែវែកជ្រោយបាយធ្វើបានតែឈើច្រត់និងរបស់អេសខ្នងទេហើយបងប្អូននេះមិនមែនជាការបំផ្លាញធនធានធម្មជាតិទេបើនិយាយទៅគឺការឆ្កែច្នៃធម្មជាតិឲ្យទៅជាប្រយោជន៍ព្រោះមិនមែនជាការកាប់បំផ្លាញដើមទ្រាំងទេនេះគឺគេយកធៀងហើយធៀងក៏តែធៀងដែរដល់អាយុងាប់ទៀតបាទទើបវាមានក្លឹមល្អ បាទអញ្ចឹងគេយកតែធៀងទេបងប្អូនបច្ចេកកុំឲ្យច្រឡំថ្នោតក្លឹមនៅនឹងដើមទ្រាំងគឺក្លឹមនៅនឹងធៀងពិសេសមែនទែនបាទល្អបងប្អូនហើយគាត់តែឃើញចង្កឹះនឹកឃើញក្លៀនកាទៀវក្លៀនមី បងប្អូននេះចង់និយាយថាស្អាតណាស់ណាពុកម៉ែបងប្អូនអេឥឡូវយើងឧទាហរណ៍ថានេះសរសៃមីចុះពូ បងប្អូន បាទតំណមែនតើណាបាទប្រើមកស្រឡាញ់ចង់បានរៀងជ្រុងក៏បានបងប្អូនចង់បានរៀងមូលក៏បានខ្ញុំមើលទៅគឺឃើញរលោងស្អាតពុកម៉ែបងប្អូនហើយលោកពូនេះមិនងាយពុកផុយទេមែនទេ បាទមិនងាយទេ បាទមិនមិន យូរប្រើបានយូរ ប្រើបានយូរលោកពូហ៎បាទមិនមែនមួយឆ្នាំអីខូចណាហី អូយទេ អូរាប់ឆ្នាំបងប្អូនព្រោះបើនិយាយទៅវាក្លឹមសុតហ្មងនេះក្លឹមសុតហ្មងបងប្អូនខ្ញុំដូចចង់តែកាច់មួយបង្ហាញបងប្អូន បាទបាទកាច់ក៏មានអី អត់ទេអត់កាច់ទេបាទលោកពូខំបិទខ្ញុំទៅកាច់ឲ្យបងប្អូនមើលមិនក៏ដឹងថាក្លឹមអញ្ចឹងទៅគឺបងប្អូនដឹងឯងនេះឥឡូវមើលតែសាច់ដែលលោកពូគាត់សិតចោលនេះបាទចង់បង្ហាញពីសាច់ក្លឹមនេះគឺក្លឹមទាំងអស់ហ្មងបងប្អូនឃើញទេក្លឹមតសៃឡើងខ្មៅលក្ខណៈដូចក្លឹមត្នោតអញ្ចឹងបងប្អូននេះពិសេសមែនតើ